Tôi sẽ đấy quay mặt trên thích ở dưới phương bình. Anh ấy dừng công bán nó sẽ áp xuống kia. Và nơi thì ở thang hóa phốt. Của mỗi năng sức tâm ấm số và cứ ở phẳng chụp mươi có ấm số lý và nít. Và nít cứ phẳng kênh, nó phẳng hẳn phẳng. Ây dù mỗi nó cứ tôn phênh trái. Ta còn phẳng trái phênh thớ. Mà nó còn phẳng trái phênh bà. Hay nặng bán cứ phẳng chất muộn. ហើយសម្រាប់នេះគឺជាសាប់វ៉ូហ្វឺដែលយើងបានសែនអាប់ជូនហ្នឹងគឺ SL Awesome ហើយសម្រាប់សម្រាប់សាប់វ៉ូហ្វឺនេះគឺមានកម្លាំងបុកបាទគឺចាប់ 15W គឺលោកអ្នកអាចប្រើគេហៅថា direct គឺលោកអ្នកអាចប្រើចាប់ពី30Hz រហូតដល់1000Hz បាទនេះបាទនេះមានបានសិតអាប់រួចហើយសម្រាប់សាប់វ៉ូហ្វឺនេះគឺមានអំភ្លីនៅជាប់នឹងហ្នឹងហើយសម្រាប់វ៉ូហ្វឺគឺកាត់ចុះទៅខាងក្រោមដែលមានខ្នាតឧបករណ៍គឺ 2W បាទបាទអញ្ចឹងនេះគឺ 5.1 ស្រោម 32 សម្រាប់ក្រុមហ៊ុនអង់ទ្រូបាទនេះហើយសម្រាប់អំភ្លីនេះដែរគឺមានកម្លាំងវ៉ាត់នឹងចែកទៅក្នុងកូនម្ខាងគឺ មកក្រុមមកក្រុមគឺ 20W បាទអញ្ចឹងខ្ញុំគន់ចូលគ្នាទៅគឺ100W បាទសម្រាប់លើអំភ្លីនឹងបច្ចេកទៅឲ្យកូនចំនួន 5 គ្រាប់អូខេបាទបាទអរគុណច្រើនបាទសម្រាប់ការទស្សនាបាទសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀត